ដែលបានដឹកឃើញនៅគុណនៅបការៈរបស់កាត់ដែលបានលះបង់នៅប្រយោជន៍បន្តខ្លួនរបស់នៅគ្រប់គ្រងគ្រួសាររបស់មកគុំគ្រប់ដើម្បីមកពេញនៅការងារប្រពុទ្ធសាសនាអរិយកម្មតាំងពីពីមកដល់នឹងបច្ចុប្បន្នកាលនេះដោយអាស្រ័យគុណនៅបការៈរបស់កាត់យ៉ាងនេះហើយបានជាប្រសង់នឹងកម្មការចតបំភ្លេចមិនបាននៅគុណនៅបការៈបានជាបង្កើតក្នុងកម្មវិធីបង្សុគលដើម្បីជូនចំពោះកាត់ដែលធ្វើមរណកាលក្នុងឱកាសពេលនេះខទី1ប្រកាសពុទ្ធហេតុក៏បានកំណត់ទៅដល់ខទី2គឺនមស្ការសង្ខេប